អឺនេះបូមអាងមើលអាប្រកងកំហមម្ដងដាក់ចូលចង់ពីខែហើយមិនចាក់បានមួយនេះប្រកងអូសូលីដែរតែវាពណ៌កំហមនេះដៃរេរ៉ូមពងបូមតិចរេងចាំចាប់មើលច្រើនជាងនេះទៀតដឹងម៉ានក្បាល100ក្បាលលឹងសល់ម៉ានព្រលៀងម៉ានថ្ងៃនេះឲ្យអារុក្ខជាតិទឹកនេះវាតាមអាអាងឯងមើលវាឡើងអស់ប្រមាណធម្មតានេះនេះអ្នកចាំប្រកងអាសាមើលទៅនឹងតិចណាព្រោះតាមអារុក្ខជាតិនេះវាឡើងអញ្ចឹងប្រកងឡើងតាមនឹងដែរអញ្ចឹងប្រកងនេះវាពេញថ្នល់ពេលព្រលៀងអីអញ្ចឹងអ្នកភូមិគេចាប់យកមកឲ្យខ្លះអ្នកខ្លះគេចាប់យកស្ងោខ្លះអញ្ចឹងវាឡើងតាមនឹងទៅទៅទៅនោះឡើងឲ្យងោកដែរតានោះក៏ហងក៏ហងអឺកលែងចោល2ខែអាណាធំធំអាណាតូចតូចឯណានឹងមកដល់នោះអាណានោះប៉ុនមិនដែរប៉ុនមិនដែរដែរណោះធំធំហ្នឹងតាបូមទឹកបូមទឹកបាត់ភ្លើងអីបាច់យកបាច់ភ្លើងគួយបាច់បដហើយនេះនេះនៅច្រើនទេតាចាប់កាត់ពូជដឹងនេះបញ្ញាក្លាប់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 ខាងនោះអូសក់សក់នេះរាជពី3ខែទៅមានកូនលក់បំបែកពូជបានហើយអូដាក់ចាប់ស្ទឹងម៉ៃចាប់ស្ទឹងទៅរុករើមចាក់អាមុខហ្នឹងសិនអាណាឡើងក៏ជុំចាក់អាមុខមុខក៏ហោមហោមអានេះឃៀវអានេះឃៀវមួយនេះឃៀវអានេះឃៀវចង់ឃៀវបាប៉ណ្ណឹងមួយអ่าគឺអានោះវាឡើងពីនោះមកទេវាមិនហ្នឹងទេវាឡើងមកមិនថាអាក្រហមក៏ឡើងចេញខ្លាំងដែរនេះដាក់ទៅបូមចាប់ហើយអស់ហើយ150ក្បាលអត់មានសល់ប៉ុន្មានទេនេះមួយម៉ាងដែរឈប់ឈប់ចុះយ៉ានៅចុះផ្លាក់ផងគេដែរបាទអានេះមើលទៅគេគាត់ដឹងមេឈ្មោះលីដល់មើលពីខោមើលភេទវាចឹងមកនេះឡើងកាហេមងែមកនេះនេះក្រហមអានេះខៀវនេះខៀវតែមានច្រើនមានដល់20 30គ្រាប់ហ่าខៀវនេះនេះកំពុងប្រកាត់តែក្រហមនេះចិត្តបានហើយចិត្តបានសម្រាប់ហើយណែទៅស្វាយស្វាយពងពេញរោពេរោពងហ្នឹងចាក់លឿនឲ្យស្អាតវាឡើងក្រហមភ្លឺណាអានេះអត់តមានពូជលក់ទេខ្ញុំតែប្រកាសទាំងអត់ហ៊ានចែកឲ្យបងប្អូនថាត្រូវការហ្នឹងហ្នឹងអាជាស្រ័យផងព្រោះអត់ហ៊ានចែកឲ្យថាយកទៅវាងាប់ខ្ញុំចាំយកពូជសិនគណៈបានពូជដល់អាចែកឲ្យហើយលុយណាមចង់បានកំលែងទៅឡើងបដាភ្លេងណាមានអីចាញ់
ហ្នឹងមកត្រកដែរមកថ្លឹងបានជាង2គីឡូប្រកងនេះអានេះវាជាដោតទេកំតដោតឆ្នាំក្រោយសបោហើយ1មេតែ100ក្បាលដាក់តែ10 20មេហ្នឹងកូនច្បាស់ហ្នឹងមកបានហើយហនផ្លោមកអានេះនេះអត់ដឹងថាប្រកងស្ងោនេះប្រកងដល់ស្ងោក៏ហនផ្លោចឯងនេះក្នុងអាង2ម៉ាច់កន្លះគុណ6ដាក់150ក្បាលហើយពីខាដែរមើលសោះនៅតែបើកមើលវាម្ដងមើលមានធំមានតូចវាយើងជាតិតិចហ្នឹងណាមួយឡើងផងនេះអាកឆាតនេះវាឡើងតាមអត់នេះទៅវាឡើងតាមនឹងចេញទៅក្រៅក្នុងអាហ្នឹងក៏វាឡើងទៅខ្លះដែរហ្នឹង